សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដឹងអត់ថាខេត្តណាបានលេខ1ក្នុងមហោស្រពបង្ហោះខ្លែងឯងលើកទី22នៅទឹកដីខេត្តស្វាយរៀងខេត្តស្វាយរៀងកាលពីព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2018នេះដោយមានការសហការរវាងរដ្ឋបាលខេត្តស្វាយរៀងនិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរៀបចំកម្មវិធីមហោស្រពបង្ហោះខ្លែងឯកខ្មែរលើកទី22នៅបរិវេណតារាងបាល់ទាត់វិទ្យាល័យស្វាយរៀងក្រុមអធិបតីភាពលោកអុកសុជាតិរដ្ឋលេខាធិការតំណាងលោកស្រីភៀងសខុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងលោកស្រីអៃសវណ្ណភិរៈអភិបាលរងខេត្តតំណាងលោកប៉ែនវិបុលអភិបាលនៃគណៈអភិបាលខេត្តនឹងមានការអញ្ជើញចូលរួមពីសំណាក់លោកស្រីកងកម្លាំងទាំង3លោកអភិបាលក្រុងស្រុកអស់លោកលោកស្រីប្រធានមន្ទីរអង្គភាពនានាជុំវិញខេត្តសសានុសិស្សគរុសិស្សប្រជាពលរដ្ឋចូលរួមទស្សនាប្រមាណ600នាក់និងមានខ្លែងឯកខ្មែរទូទាំង24ខេត្តរាជធានីចូលរួមបង្ហោះផងដែរបើយោងតាមកម្រងឯកសារស្ដីពីប្រពៃណីនិងទំនៀមទម្លាប់ខ្មែរបានរៀបរៀងដោយព្រឹទ្ធាចារ្យមីពុនបានលើកឡើងថាប្រពៃណីនៃការបង្ហោះខ្លែងបានឆ្លុះបញ្ចាំងនូវចរិតរបស់សង្គមខ្មែរដែលរស់នៅសាបជាប់នឹងធម្មជាតិទទួលឥទ្ធិពលពីធម្មជាតិនិងប្រើប្រាស់ធម្មពលធម្មជាតិសម្រាប់បម្រើការរស់នៅនិងការកំសាន្តម្យ៉ាងទៀតប្រពៃណីនៃការបង្ហើរខ្លែងមិនគ្រាន់តែជាពិធីមួយធ្វើឡើងសម្រាប់ជាកំសាន្តប៉ុណ្ណោះទេប៉ុន្តែក៏ជាពិធីមួយសម្រាប់គោរពបូជាដល់សាសនាសំខាន់ទាំងពីរផងដែរដែលប្រជាជនខ្មែរធ្លាប់ជឿនិងគោរពតាំងពីដើមរៀងមកគឺព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាពិធីមហោស្រពខ្លែងឯកខ្មែរនេះគឺជាមោទនភាពសម្រាប់ប្រជាពលរដ្ឋខេត្តស្វាយរៀងផងដែរញ៉ាងឲ្យប្រជាពលរដ្ឋបានចូលរួមបង្ហោះខ្លែងសប្បាយរីករាយនិងឲ្យសិស្សានុសិស្សបានស្គាល់ខ្លែងឯកខ្មែរដែលជាកេរដំណែលពីដូនតាយើងតាំងពីបុរាណតរៀងមកចម្ពោះលទ្ធផលចំណាត់ថ្នាក់លេខ1បានទៅលើខេត្តរតនគិរីចំណាត់ថ្នាក់លេខ2បានទៅខេត្តតាកែវនិងលេខ3បានទៅខេត្តកំពង់ឆ្នាំងជាកម្មវិធីមហោស្រពខ្លែងឯកខ្មែរលើកទី22គឺបានប្រព្រឹត្តឡើងគឺនៅក្នុងខេត្តស្វាយរៀងដែលមានការចូលរួមពីបងប្អូនយកខ្លែងមកពីទូទាំងរាជធានីខេត្តនៃប្រទេសកម្ពុជារបស់យើងយើងឃើញថាពិតជាស្រស់ស្អាតនិងប្លែកភ្នែកតែម្ដងដោយនៅលើខ្លែងឯកយើងឃើញថាមាននៅរូបគំនូរស្អាតស្អាតប្លែកប្លែកពីគ្នាដោយមានខ្លែងឯកខ្លះគឺមានសរសេរនៅឈ្មោះខេត្តរបស់ខ្លួននៅលើនោះផងដែរកម្មវិធីនេះដែរគឺមានការចូលរួមពីសំណាក់បងប្អូនក៏ដូចជាសិស្សានុសិស្សនៅក្នុងខេត្តស្វាយរៀងជាច្រើនហើយជាពិសេសមហោស្រពខ្លែងឯកនេះគឺធ្វើដើម្បីជាការកំសាន្តក៏ដូចជាធ្វើឲ្យកូនខ្មែរយើងបានស្គាល់អំពីកេរដំណែលពីដូនតាដែលមានតាំងពីបុរាណតរៀងមកដែលជាខ្លែងឯកនៃកម្ពុជារបស់យើងគឺមានរូបរាងបែបណាគឺបងប្អូនជាច្រើនគឺស្គាល់ហើយក្មេងៗជំនាន់ក្រោយពេលខ្លះគឺគាត់អាចបានស្គាល់នោះទេប្រសិនបើយើងមិនមានកម្មវិធីនេះធ្វើឡើងហើយក្នុងកម្មវិធីមហោស្រពខ្លែងឯកកម្ពុជានេះផងដែរជាលទ្ធផលចំណាត់ថ្នាក់លេខ1បានទៅខេត្តរតនគិរីលេខ2បានទៅខេត្តតាកែវលេខ3គឺបានទៅខេត្តកំពង់ឆ្នាំង
ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា